ាតិក្រមស្រុកមេឆ្លាលព្រឹកទាំងគូចិត្តក្រុងពុកពេជ្រណារាក្នុងបច្ចុប្បន្នថ្ងៃថ្ងៃនេះអ្នកជំនាញក្នុងអាជីវកម្មក្នុងថ្ងៃនេះក្នុងថ្ងៃនេវត្តៈសង្សារមានចាស់ជាស្លាប់
សូមអនុមោទនាពិធីបុណ្យពិសាខបូជាសូមអនុមោទនាថ្ងៃ15ខែពេញបូរមីជាថ្ងៃទេថៃវិសាខបូជាពុទ្ធសាសនិកគ្រប់អង្គទីកុំភ្លេចមនីមនីទៅវត្តបាវិសាខបូជាជាថ្ងៃពិសេសមិនត្រូវប្រហែសចោលឡើយណាមានគ្រឿងក្រអូបនិងពីតារក្សាសីលា5ឬ8វិសាខបូជាជាថ្ងៃអស្ចារ្យថ្ងៃព្រះសក្តាអស្ចារ្យពេលក្រៃទ្រង់បានជាកពីព្រះជនស្រីព្រះពុទ្ធស្វាមីនាមទីបង្កវិសាខបូជាជាថ្ងៃឧត្តមដែលព្រះបរមសក្តាបវរទ្រង់បានប្រសូតលោកធាតុញាប់ញ័រសំតែងអំណរត្រេកអរខ្លាំងណាស់វិសាខបូជាជាថ្ងៃអស្ចារ្យតែព្រះសក្តាព្រះអង្គទ្រង់ត្រាស់ដឹងជាប្រពុតពិតប្រាកដច្បាស់ព្រោះទ្រង់បានលះកិលេសាប្រារព្ធពិធីវិសាខបូជាព្រោះថ្ងៃភគវីលីវតសង្សារចូលព្រះនិព្វានលែងមានទុក្ខាមិនមានតណ្ហាបន្តទៀតឡើយសូមអនុមោទនាពិធីបុណ្យវិសាខបូជាសូមអនុមោទនាវត្តរឿងទុំព្រះពុទ្ធសាសនាមានពណ៌6គឺ1ពណ៌ខៀវតំណាងការព្រះពុទ្ធយោនយកកំណើតជាស្ដេចត្រីភិរិយមានឥន្ទព្រាមមកទុំព្រះនេត្រទាំងគូរបស់ព្រះអង្គទ្រង់បានបេះជាស្ដេចទាំងគូនោះដាក់ជាទានដល់ឥន្ទព្រាម2ពណ៌លឿងតំណាងការព្រះពុទ្ធយោនយកកំណើតជាវិនិច្ឆ័យបណ្ឌិតមានព្រះអនិមិត្តធ្វើជាជាងតោមកទុំស្ដេចព្រះអង្គដើម្បីបិទបំពេញរូបបដិមាតើខ្វះខាតវិនិច្ឆ័យបន្តិចបានកាត់សាច់របស់ខ្លួនឲ្យជាងតោកនោះយកទៅឆ្នៃប្រើតាមបំណង3ពណ៌ក្រហមតំណាងការព្រះពុទ្ធយោយកកំណើតជាមាណពឈ្មោះបុទមកុមារមានមេត្តាត្រូវគុណចិត្តចិត្តមរណាហើយត្រូវពេលប្រាប់ថាមានតែឈាមចេញពីបេះដូងមនុស្សមួយមុខគត់ដែលអាចជាបាជំងឺបែបនេះបានបុទមកុមារសុខចិត្តបូជាឈ្មោះកម្មមេត្តាឲ្យមានពណ៌សតំណាងការចិត្តពុទ្ធយល់យកកំណើតជាវិសតហើយបានឲ្យតំរីបច្ច័យជាគេរៀនវិជ្ជាជាទានដល់ព្រាម5ពណ៌ហំបាតំណាងការពុទ្ធយល់យកកំណើតជាវិជ្ជាធរមានយកនប់ចាប់វិតាយកទៅវិជ្ជាធរក៏បានអាសាច់របស់ខ្លួនឲ្យយទីដើម្បីលុបយកវិតាមកវិញ6ពណ៌អន្ធនុឬពណ៌ផ្លេកចម្រុះតំណាងការចិត្តពុទ្ធចូលកំណើតជាប្រសាយមានអន្តរព្រាមមកសំដែងជាអាហារលោកសាយគោទិស័កឲ្យសាច់វិធានដល់អន្តរព្រាមដោយលោកចូលក្នុងពុទ្ធអនុមោទនីអន្តរព្រាមក្នុងនៃព្រះពុទ្ធសាសនាអនុមោទនីចិត្តស្រីត្រង់ជីអរិយសាស្តាចារ្យត្រង់ពីទានឯកុសិណារាមានវត្តៈសង្សារគ្មានចាស់ឈឺស្លាប់ស
សូមអនុមោទនាពិធីបុណ្យពិសាខបូជាសូមអនុមោទនាថ្ងៃ15ខែពេញបូរមីជាថ្ងៃទេថៃពិសាខបូជាពុទ្ធសាសនិកគ្រប់អង្គទីកុំភ្លេចមនីមនីទៅវត្តបាពិសាខបូជាជាថ្ងៃពិសេសមិនត្រូវប្រហែសចោលឡើយណាមានគ្រឿងក្រអូបនិងពីការក្សាសីលា5ឬ8វិសាខបូជាជាថ្ងៃអស្ចារ្យថ្ងៃព្រះសក្តាអស្ចារ្យពេលក្រៃទ្រង់បានជាកពីព្រះជនស្រីព្រះពុទ្ធបាទໄປនាមទីបង្កវិសាខបូជាជាថ្ងៃឧត្តមដែលព្រះបរមសក្តាបវរទ្រង់បានប្រសូតលោកធាតុញាប់ញោសំតែងអំណរត្រេកអរខ្លាំងណាស់វិសាខបូជាជាថ្ងៃអស្ចារ្យតែព្រះសក្តាព្រះអង្គទ្រង់ត្រាស់ដឹងជាប្រពុតពិតប្រាកដច្បាស់ព្រោះទ្រង់បានលះកិច្ចនេសាប្រារព្ធពិធីវិសាខបូជាព្រោះថ្ងៃព្រះកវីលីវតសង្សារចូលព្រះនិព្វានលែងមានទុក្ខាមិនមានតណ្ហាបន្តទៀតឡើយសូមអនុមោទនាពិធីបុណ្យវិសាខបូជាសូមអនុមោទនាប្រវត្តិរឿងទុំព្រះពុទ្ធសាសនាមានពណ៌6គឺ1ពណ៌ខៀវតំណាងការព្រះពុទ្ធយោនយកកំណើតជាស្ដេចត្រីភិរិយមានអន្តព្រាមមកទុំព្រះនេត្រទាំងគូរបស់ព្រះអង្គទ្រង់បានបេះជាផ្នែកទាំងគូនោះដាក់ជាទានដល់អន្តព្រាម2ពណ៌លឿងតំណាងការព្រះពុទ្ធយោនយកកំណើតជាវិនិច្ឆ័យបណ្ឌិតមានព្រះអនិមិត្តធ្វើជាជាតោមកទុំសាច់ព្រះអង្គដើម្បីបិទបំពេញរូបបដិមាតើខ្វះខាតវិនិច្ឆ័យបណ្ឌិតបានកាត់សាច់របស់ខ្លួនឲ្យជាងតោងនោះយកទៅឆ្នៃប្រើតាមបំណង3ពណ៌ក្រហមតំណាងការព្រះពុទ្ធយកកំណើតជាមនុស្សឈ្មោះបទុមកុមារមានមេត្តាត្រូវគប់ចិត្តចិត្តមរណាហើយត្រូវពេលប្រាប់ថាមានតែឈាមចេញពីបន្ទោមនុស្សមួយមុខគត់ដែលអាចជាបាជំងឺបែបនេះបានបទុមកុមារទុកចិត្តបូជា